សួស្តីបងប្អូនទាំងគ្នានេះគឺផលិតផលជំងឺរៀបជូនទៅអតិជនទៀតណាអរគុណច្រើនបងប្អូនដែលគ្រប់គ្រងផលិតផលជាខ្ញុំណាឥឡូវថ្ងៃអសត់បងប្អូនគូក្បាលនេះគឺជំងឺរៀបចេញទៀតហើយហើយបងប្អូនដែលត្រូវការអាចធ្វើការតាក់ទងនៅក្នុងពេទ្យខ្ញុំបានណាពេទ្យខ្ញុំគឺអសត់បងប្អូនគូក្បាលណាគឺនេះពេទ្យខ្ញុំបងប្អូនត្រូវការតាក់ទងពេទ្យខ្ញុំបាននេះគឺតាក់ទងផលិតផលរបស់យើងគឺល្អ 100% ណានេះអរគុណច្រើនបងប្អូនដែលគ្រប់គ្រងណាបងប្អូនបាទ